ឲ្យតែនិយាយពីរឿងបុកលហុងខ្ញុំជឿថាបងប្អូនទាំងអស់គ្នាឮហើយហ្នឹងគឺដឹងអាលេបទឹកមាត់គឺសម្រាប់លើកនេះដែរខ្ញុំមកបុកលហុង7ខ្ចីជាមួយនឹងត្រីឆ្អើរសជាតិគឺថាប្លែកឆ្ងាញ់អញ្ចឹងបានល្បីខ្លាំងម៉េះហើយបើបងប្អូនមិនទាន់បានសាមើលវីដេអូនេះហើយអាចធ្វើខ្លួនឯងញ៉ាំបានហើយរសជាតិសម្រាប់ខ្ញុំគឺឆ្ងាញ់ជាងបុកលហុងធម្មតាមុននឹងចូលដំណើរការនៃការបុកលហុងហ្នឹងសម្រាប់បងប្អូនដែលមិនទាន់បាន follow page របស់ខ្ញុំហ្នឹងសូមជួយចុច follow ម្នាក់មួយផងព្រោះថាចិត្តគ្រប់ 50k ហើយដើម្បីឲ្យខ្ញុំនឹងមានកម្លាំងចិត្តផលិតវីដេអូបង្ហាញអ្នកទាំងអស់គ្នាទៀតជាដំបូងយើងបុកខ្ទឹមជាមួយនឹងម្ទេសដាក់តាមចំណូលចិត្តទៅអ្នកទាំងអស់គ្នាញុំវាហើយខ្ញុំដាក់អំពិលចូលអំពិលនេះរើសយកអត់តាន់មានគ្រាប់ទៅកុំឲ្យវាចត់បន្ទាប់មកស្ករត្នោតហើយបន្ទាប់មកទៀតហ្នឹងគឺទឹកប្រហុកនេះខ្ញុំធ្វើខ្លួនឯងអញ្ចឹងខ្ញុំមានអត់ចាំបាច់ដាក់គ្រឿងអីច្រើនទេម្ទេសដោយសារខ្ញុំអត់ដាក់ពីដំបូងច្រើនដោយសារតែក្តាមជ្រក់របស់ខ្ញុំនេះគឺម្ទេសឡើងហឹលហោះបាត់ទៅហើយអញ្ចឹងគ្រាន់តែតម្លាក់ក្តាមចូលយើងញុំហើយយើងភ្លក់ទៅតាមរសជាតិដែលយើងចង់បានហើយបងត្រកួនចូលយើងញុំត្រកួនហើយបន្ទាប់មកខ្ញុំកាត់ពេញប៉ោះ cherry ដាក់ពេញប៉ោះនេះបើសិនជាមានពេញប៉ោះខ្មែរដាក់ក៏បានដែរហើយបន្ទាប់មកខ្ញុំដាក់លហុងចូលយើងញុំម្ដងទៀតហើយខ្ញុំច្របាច់ក្រូចឆ្មាលក់មើលយកមករសជាតិដែលយើងចង់បានម្ដងទៀតហើយបុកលហុងរបស់យើងនេះគឺរួចរាល់ហើយយើងអាចដួសដាក់ចានបានបងប្អូនចង់បានពណ៌ក្រហមជាងនេះអាចដាក់នៅទឹកម្ទេសបន្តិចទៅឬក៏ម្ទេសដៃនាងបុកបន្តិចទៅដើម្បីយកពណ៌វាឲ្យឃើញកាន់តែស្អាតអញ្ចឹងឬមួយទៀតបងប្អូនមានកាពិឆាអាចដាក់យកពណ៌វាក៏បានដែរងាកមកបុកលហុងរបស់ខ្ញុំនេះគឺរួចរាល់ឥឡូវខ្ញុំបន្ថែមនៅក្តាមជ្រក់ពីលើទៀតអញ្ចឹងមកបងប្អូនហើយបុកលហុង7ខ្ចីហ្នឹងឥឡូវសាកសិនមិនមែនសាកសិនទេភ្លក់ឲ្យម្ដងតែឥឡូវញ៉ាំទៀតសិនអ្វីដែលខ្ញុំសែនហួសចិត្តនៅក្នុងវីដេអូនេះគឺពីដំបូងហ្នឹងគឺខ្ញុំប្រាប់បងប្អូនថាខ្ញុំបុកលហុង7ខ្ចីជាមួយត្រីឆ្អើរដែលត្រីឆ្អើរនោះគឺអត់បានដាក់ទេដោយសារតែដាក់កម្ដៅនៅក្នុង microwave ហ្នឹងគឺភ្លេចនៅក្នុង microwave នងចោលអញ្ចឹងទៅប៉ុន្តែជាចុងក្រោយមកខ្ញុំបានយកត្រីឆ្អើរហ្នឹងមកដាក់ញុំលាយជាមួយនឹងបុកលហុងដែលនៅសល់ហ្នឹងហើយបន្ទាប់មកយើងខ្ញុំហូបម្ដងទៀតបងប្អូនហើយគឺរសជាតិវាគឺថាចូលជាតិគ្នាតែហ្មងហើយអញ្ចឹងបានគឺបុកលហុង7ខ្ចីនេះគឺល្បីខ្លាំងណាស់ហើយបងប្អូនដែលមិនទាន់បានសាកគឺខ្ញុំ recommend ឲ្យបងប្អូនគួរតែសាកឲ្យបានគ្រប់គ្នាហើយបើរសជាតិមិនហ្នឹងគឺប្រាប់ខ្ញុំផង